យើងកំពុងតែធ្វើដំណើរទៅយកឡានថ្មីហើយយកឡាននេះទៅបកគលឲ្យការ៉ាសទិញពីការ៉ាសហ្នឹងលក់ឲ្យការ៉ាសហ្នឹងឥឡូវទិញឡានថ្មីពីការ៉ាសដដែលហ្នឹងឡានចាស់គេឲ្យការ៉ាសទិញឡាននេះឡាននេះនៅល្អនៅអត់ដែលមានបញ្ហាអីទេតាំងពីជិះមកគ្នាល្អមែនតែនកំឡោយើងអស់រយៈពេល10ឆ្នាំប៉ុន្តែគាត់ថាគីឡូម៉ែត្រជាងច្រើនតិចមកពីយើងបើកឆ្ងាយឆ្ងាយពេកគីឡូម៉ែត្របានប្រពេល133,000គីឡូអញ្ចឹងណា133,000គីឡូជិះរយៈពេល10ឆ្នាំអឺញ៉ានៅស្រឡាញ់វាឡើយតនេះបើសិនជាមានការ៉ាស់2កន្លែងចតឡាន2នៅផ្ទះហ្នឹងណាអត់លក់ឯងទុកវាឯងប៉ុន្តែដោយសារវាអត់មានកន្លែងចតកន្លែងចតមានតែមួយកាលហ្នឹងមកពីទិញផ្ទះអត់បានគិតថាខ្លួនឯងចង់បានឡាន2 3ទេគិតថាអឺមានឡានតែមួយហ្នឹងបានហើយអញ្ចឹងណានឹងមនុស្សយើងគិតពីមិនគ្រប់ជ្រុងជ្រោយអញ្ចឹងឯងហើយទិញក្រាស់ឡានតែមួយតែថាកាលនោះកាលយើងមកទិញផ្ទះហ្នឹងយើងមករៀងក្រោយគេអាផ្ទះហ្នឹងគេលក់ក្រាស់អស់ហើយណាហើយយើងនៅសល់តែក្រាស់ហ្នឹងចុងក្រោយគេយើងក៏យកទៅ ចង់បានផ្ទះហើយនោះក្រាស់ឡានតែមួយក៏សុខចិត្តដែរស្រឡាញ់ផ្ទះដល់ឥឡូវមិនដឹងខ្លួនស្ដាយណាស់នេះបែកគ្នាទាំងស្រឡាញ់ឡានអើយលក់ទៅឲ្យគេហើយស្ដាយណាស់ ឡាននេះឡានកំងណាឡានហ្នឹងកំងចេញពីរោងចក្រមកអឺអត់មែនឡានគេធ្វើហើយដាក់លក់ទេ គឺឡានយើងកំងពីរោងចក្រហើយអាឡានថ្មីដែលនឹងទៅយកនេះអឺឡានគេធ្វើហើយគេដាក់ចូលក្នុង showroom អានេះយើងទៅទិញឡានពី showroom គេតែឡានថ្មីជ្រើងដូចគ្នាគ្រាន់តែនេះយើងស្ដាយនៅត្រង់យើងជាអ្នកកំងណានេះឡាននេះកន្លែងដែលកន្លែងសុវត្ថិភាពនៅពេលដែលម្ចាស់មានបញ្ហាអីអាកន្លែងហ្នឹងវាលោតចេញមកហើយវាសញ្ញោទៅកន្លែងសង្គ្រោះឲ្យគេមកសង្គ្រោះតកង់ពិសេសនៅត្រង់ហ្នឹងមកឡានហ្នឹងស្ដាយចង់លក់អីចង់យកទៅឲ្យគេសោះហ្មងអត់សោះហ្មងក្នុងចិត្តនេះចង់តែຕົកវាទោះតែម្យ៉ាងអត់មានកន្លែងចតស្ដាយឡានអើយឡានស្ដាយណាស់កំដរគ្នាឡើង10ឆ្នាំហើយជិះអូយដល់ជើងមេឃជើងមុងឆ្ងាយណាស់អ៊ីតាលីមិនដឹងជាប្រមាណជើងទេអាល្លឺម៉ង់រាប់មិនអស់បារាំងនោះក៏ច្រើនគួរឲ្យស្ដាយស្ដាយណាស់។